ជំរាបសួរនាងខ្ញុំឈ្មោះមេធីតាជាសិស្សរៀនថ្នាក់ទី9អឺនៃសាលាវិទ្យាល័យហេងសំរិនពេលវេលាថ្ងៃនេះខ្ញុំមកសូត្រមេរៀនមុខវិជ្ជាជីវៈដែលចាប់ដើមដំបូងគឺចំពោះទី1រស្មីសំយោគមេរៀនទី1រូបគមនៃស្លឹករុក្ខជាតិរស្មីសំយោគគឺជាដំណើរការមួយដែលរុក្ខជាតិបង្កើតអាហារអាហារមានសមាសធាតុសរីរាង្គដែលមានកាបូនចូលរួមសមាសធាតុសរីរាង្គមានក្លុយស៊ីតគឺជាស្ករនិងលីពីតគឺជាខ្លាញ់នៅក្នុងស្លឹករុក្ខជាតិមានក្លរ
ស្រទាប់ក្រៅបង្អស់នៃផ្ទៃស្លឹកស្រោបទៅដោយសារធាតុម្យ៉ាងភ្លឺរលោងមានឈ្មោះថាកុយទីកុលស្រទាប់អេពីដែមការពារជីលិកាផ្ទៃខាងក្នុងព្រមទាំងជួយកាត់បន្ថយការបាត់បង់ទឹកចេញពីស្លឹក នៅលើផ្ទៃស្លឹកមានរន្ធតូចៗជាច្រើនដែលគេឲ្យឈ្មោះថាស្តូម៉ាត់ស្តូម៉ាត់មានតួនាទីសម្រាប់បណ្ដុះឧស្ម័នកាបូនឌីអុកស៊ីតនិងអុកស៊ីសែនកោសិកាល្បាតមាននាទីសម្រាប់ផ្ទុកទឹកដើម្បីចិញ្ចឹមសរីរាងរបស់រុក្ខជាតិ 2 មេសូភីលមេសូភីលគឺជាស្រទាប់ដែលស្ថិតនៅចន្លោះស្រទាប់អេពីដែមលើនិងអេពីដែមក្រោមនៃស្លឹកមានច្រើនស្រទាប់ដែលមានផ្ទុកក្លររស់ផ្លាស់សម្រាប់រស្មីសំយោគអរគុណសម្រាប់ការទស្សនា